បន្ទាប់ពីយើងហើយការដាក់នេះហើយហើយយើងចាប់ផ្ដើមគ្របវិញដោយសារតែយើងមិញអត់បានថតឲ្យអ្នកទាំងគ្នាទស្សនានៃការធ្វើការដាក់អញ្ចឹងណាអ្នកទាំងគ្នាហើយយើងបន្ទាប់ពីយើងដាក់ហើយយើងចាប់ផ្ដើមរៀបចំធ្វើគ្រឿងធ្វើទឹកទាំងអស់គ្នាOK ឥឡូវយើងចាំឲ្យវាពុះតិចសិនអ្នកគ្នាឥឡូវភ្លើងភ្លឺហើយនៅចាំតែពុះចាំតែ1នាទីទេហើយដល់ពេលពុះនេះយើងដាក់ទៅភ្លាមតែម្ដងអ្នកទាំងគ្នា វាខូចខូចហ្នឹងខ្ញុំចាប់បានជង្គង់ហើយមីដូចជាខ្ញុំបានបញ្ជាក់មីកូរីណូនេះគឺឆ្ងាញ់ជាតិតែម្ដងអ្នកទាំងគ្នាសម្រាប់ការធ្វើអូទឹកកកយកលាលីងម៉ែខ្លាចជាទឹកបាត់ចាប់ហើយអ្នកគ្នាខ្លាចជាទឹកបាត់ហើយ។